សំណាច់ក្រឡាហោមសខេងបញ្ជាក់មូលហេតុនាំឲ្យមានការដោះដូរអភិបាលខេត្តពោធិ៍សាត់និងកំពតបាទប្រិមិត្តយើងនឹងទៅតាមដានអត្តបទព័ត៌មានលម្អិតទាំងអស់គ្នាសំណាច់ក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានគូបញ្ជាក់ថាការដោះដូរអភិបាលខេត្តពោធិ៍សាត់និងអភិបាលខេត្តកំពត គឺដោយសារតែអនុញ្ញាតការងាររបស់អភិបាលខេត្តពោធិ៍សាត់ត្រូវដល់ពេលវេលាកំណត់តាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីភ្នំពេញខេត្តមិនមែនដោយសារបញ្ហាអ្វីផ្សេងនោះឡើយសំណាច់ក្រឡាហោមសខេងបានបញ្ជាក់បែបនេះក្នុងពេលអញ្ជើញប្រកាសផ្ទេរតំណែងអភិបាលខេត្តកំពតនៅរសៀលថ្ងៃពុធទី13ខែតុលាឆ្នាំ2023 ការបញ្ជាក់របស់សំណាច់ក្រឡាហោមសខេងធ្វើឡើងក្រោយមានចំណល់មួយចំនួនពាក់ព័ន្ធទៅនឹងការបដូរអភិបាលខេត្តសំណាច់ក្រឡាហោមសខេងបានឲ្យដឹងថាការបដូរអភិបាលខេត្តពោធិ៍សាត់និងខេត្តកំពតគឺផ្ដើមចេញពីលោកម៉ៅធនិនអស់អាណត្តិការងារជាអភិបាលខេត្តពោធិ៍សាត់ដែលមានរយៈពេល2អាណត្តិស្មើនឹង8ឆ្នាំស្របទៅនឹងច្បាប់ស្ដីពីការគ្រប់គ្រងរាជធានីនិងខេត្ត សំណាច់ក្រឡាហោមសខេងបន្តថាដោយសារអស់អាណត្តិការងារខណៈដែលលោកម៉ៅធនិននៅមានសមត្ថភាពក្នុងការគ្រប់គ្រងខេត្តនិងអាយុមិនទាន់ចូលនិវត្តន៍នៅឡើយនោះទើបសំណាច់ដែលចុះហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានចាត់ចែងផ្ទេរការគ្រប់គ្រងខេត្តដោយយកលោកម៉ៅធនិនទៅដាក់នៅខេត្តកំពតហើយក៏បានយកលោកជាវតៃទៅខេត្តពោធិ៍សាត់តែម្ដងទៅ សំណាច់ក្រឡាហោមសខេងបានបញ្ជាក់ដូច្នេះនេះជាហេតុផលពិតគ្មានហេតុផលក្រៅពីនឹងទេដោយសារខេត្តពោធិ៍សាត់ធ្លាក់ដៃឬដោយសារខេត្តកំពតធ្លាក់ដៃក៏មិនមែនដែរព្រោះហេតុដោយសារពេលវេលានេះឯងអាណត្តិទទួលខុសត្រូវតាមច្បាប់ប្រៀបចំអង្គការគឺច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងបានចែងដូច្នេះ បើតាមសំណាច់ក្រឡាហោមសខេងករណីបែបនេះគឺមិនមែនតែលោកម៉ៅធនិននោះទេគឺមានលោកថោងសាវុនអតីតអភិបាលខេត្តរតនគិរីផងដែរសូមបញ្ជាក់ថានៅពេលថ្មីៗរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចដោះដូរអភិបាលខេត្តចំនួន 7 រូបដោយលោកម៉ៅធនិនដូរពីពោធិ៍សាត់ទៅខេត្តកំពតហើយលោកជីវតៃដូរពីកំពតទៅពោធិ៍សាត់ លោកសុកលូដូរពីខេត្តកំពង់ធំទៅបាត់ដំបងហើយលោកងួនរតនៈដូរពីបាត់ដំបងទៅកំពង់ធំលោកថងសវុនដូរពីរតនគិរីទៅមណ្ឌលគិរីតែងតាំងលោកញ៉ែមសំអឿនពីអភិបាលរងទៅជាអភិបាលខេត្តរតនគិរីដែលឡែកអតីតអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំអាងត្រូវបានបដូរទៅជាអភិបាលខេត្តស្ទឹងត្រែងហើយលោកមុំសារឿន អតីតអភិបាលខេត្តស្ទឹងត្រែងត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃវិញបាទប្រិយមិត្តនេះគឺជាប្រសាសន៍របស់សម្ដេចក្រឡាហោមសខេងក៏បានបញ្ជាក់ប៉ុណ្ណឹងបាទតបតនឹងក្រសួងបញ្ចប់ទៅប៉ុណ្ណឹងយើងនឹងរងចាំតាមដានអត្ថបទអាប់ដេតក្រោយទៀតខណៈពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា